Dân. Hấp vị con nè. Hấp tới tí. Bài sát. Dân. Hấp vị con nè. So my phone is just got a feel from the lack of from tank clown from Jumraan to one and they could get for the phone can joke near to the ឆ្នាំ high about when it left 5 ឆ្នាំ got can joke near got that the ngày ni through all song here លក្ខជាកូនចាស់ហើយអត់ព័ន្ធគាត់មានឈ្មោះប្រកួតថ្ងៃទី16នៅទូទស្សនានេះទូទស្សថោនហើយខ្ញុំចម្រើនគាត់មានឈ្មោះប្រកួតថ្ងៃទី20ដែរបងប្អូននៅស្ថានីយ៍ទូទស្សថោនដែរគ្រប់ទៅទៀតបាយបាត់បាយបាត់ហើយបោកក្បាលនេះនៅបាយដែរកាច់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 ដឹងហើយបន្ទូលើគេឲ្យបន្ទូកាច់ហើយវាយ3ប្រគង3ជង្គង់គេកាច់តែ1ដួអស់លីងអូគេធ្វើឲ្យយើងដួគេធ្វើឲ្យយើងបាត់ចំហរឡើយមករៀនវាយជង្គង់ហើយរៀនកាច់ចោលរៀនបោករៀនកាច់បើវាសាបោកចុះបោកបានបន្ទូ